ថ្ងៃមកសិនមានបោមានអីតាមត្រូវបងប្អូនណាប៉ុន្តែមានក្រាស់ទេក្រាស់នៅក្នុងផ្ទះហើយចឹកខ្ជិលទៅយោឥឡូវបងនៅអอฟហ្វិសចឹងមិនមានក្រាស់ទេថាអីក៏ទៅរួចដែរជាមួយណាមដឹងណាតែបើជាមួយអ្នកគ្រូជាតិតាស្អីក៏ទៅរួចដែរបងប្អូន Everything is possible okay ចឹងថ្ងៃនេះយើងមកជួបគ្នាទៀតហើយជាមួយនឹងសនួរចម្លើយរបស់យើងដែលបងប្អូនយើងគាត់បាន comment មកបងប្អូនណាហើយខ្ញុំសូមអរគុណណាចំពោះអ្នកទាំងអស់គ្នាដែលគាត់ចូលរួម comment បងប្អូនអ្នកទាំងអស់គ្នាដឹងថាខ្ញុំសប្បាយចិត្តប៉ុណ្ណាទេនៅពេលបងប្អូន comment បាយស្ទីមជាទីបំផុតដោយសារអីពេលណាបងប្អូន comment គឺខ្ញុំអត់ចាំបាច់នឹករមមេតការទៀតទេគឺខ្ញុំមានចំណងជើងមាន purpose មានកម្រងការសម្រាប់ធ្វើឲ្យបងប្អូនយ៉ាងងាយដោយសារបងប្អូនជាអ្នកសួរគឺខ្ញុំជាអ្នកឆ្លើយទេអ្នកទាំងអស់គ្នាបើសិនជាមានពេល30វិនាទីទៅ1នាទីជួយ comment មកចាចង់ឲ្យខ្ញុំនិយាយរឿងអីចង់ឆ្ងល់រឿងអីហើយទោះជាអត់មានចម្ងល់អត់មានសំណួរក៏អាចនិយាយបានថាសួស្តីអ្នកគ្រូសួស្តីបងអូយសប្បាយចិត្តដល់ហើយអ្នកធ្វើវិទ្យានេះសប្បាយចិត្តសប្បាយចិត្តមហាសប្បាយចិត្តនៅពេលដែលមានបងប្អូនប្រស្រ័យទំនាក់ទំនងជាមួយខ្ញុំចា៎ជាសំណួរថ្ងៃហ្នឹងគឺពាក់ព័ន្ធជាមួយនឹងរបបអាហារកូនតូចតូចរបស់យើងដែលគាត់ទៅកើតមកហ្នឹងតែថ្ងៃនេះគឺយកអត់និយាយពីអាហារទេគឺយើងនិយាយពីទឹកព្រោះបងប្អូនគាត់សួរមកគឺគាត់សួរថាតើកូនគាត់ត្រូវញ៉ាំទឹកប៉ុន្មានហើយពេលបបរដាក់បបរប៉ុន្មានសម្រាប់កូនចា៎ដាក់ទឹកប៉ុន្មានសម្រាប់បបរកូនអញ្ចឹងណាជាបងប្អូនទាំងអស់គ្នាថ្ងៃមុនគឺខ្ញុំបានជួយអំពីរបបអាហារតែខ្ញុំអត់បានយល់ថារបៀបបបរហ្នឹងបបរបែបម៉េចបបរដាក់ទឹកប៉ុន្មានដាក់កូនប៉ុន្មានអញ្ចឹងណាអញ្ចឹងអាហ្នឹងគឺជាសំណួរមួយដែលយើងបបរឲ្យកូនត្រូវដាក់ទឹកប៉ុន្មានចាកូនគឺខ្ញុំបាននិយាយក្នុងវីដេអូមុនថាកូនចាប់ពី6ខែឡើងទៅគឺគួរឲ្យញ៉ាំរបបអាហារដូចមនុស្សធំអញ្ចឹងណាគាត់ថាមិនញ៉ាំដូចយើងទេគឺញ៉ាំជាលក្ខណៈបបរអញ្ចឹងគាត់សួរថាតើពេលដូចបបរត្រូវដាក់ទឹកប៉ុន្មានចឹងអ្នកទាំងអស់គ្នាមកដល់វ័យប៉ុណ្នេះផាយើងទាំងអស់គ្នាតបបបរហើយឬមួយក៏យើងមិនដែរបបរក៏អត់បញ្ហាដែរគ្រាន់តែដឹងប៉ុណ្នេះបានហើយបបរហ្នឹងគឺត្រូវឲ្យកិនចេញមកគឺខាប់ជាងទឹកដោះយើងតែបន្តិចតួចទេចាមិនឲ្យខាប់ខ្លាំងពេកទេពិសេសពេលកូនទៅតែ6ខែអញ្ចឹងបានន័យថាយើងដឹងខ្លួនយើងថាពេលដែលយើងបបរពេលដែលយើងបបរញ៉ាំខ្លួនឯងយើងសាកណាចាសាកខុសសាកត្រូវទៅបងប្អូនបានន័យថាបបរហ្នឹងគឺពេលដែលកិនហើយគឺមិនត្រូវឲ្យខាប់ពេកទេអញ្ចឹងយើងដាក់ទៅបងប្អូនយើងរៀនធ្វើទាំងអស់គ្នាចារៀនធ្វើទាំងអស់គ្នាខ្ញុំមានតែប៉ុណ្ណឹងទេដែលខ្ញុំអាចប្រាប់បានខ្ញុំមិនដឹងថាត្រូវប្រាប់ថាដាក់ប៉មប្រហែលចណិតដាក់សេរីប្រហែលចណិតហើយដាក់សាច់ជ្រូកប្រហែលដុំហើយដាក់អង្ករប្រហែលសុភីឯងនិយាយស៊ីនហ្មងណាព្រោះខ្ញុំមិនដឹងដែរព្រោះពេលដែលខ្ញុំបោឲ្យកូនខ្ញុំពេលដែលម៉ែខ្ញុំក៏បោឲ្យកូនខ្ញុំគឺខ្ញុំបបោដូចយើងបបោស្មានបងប្អូននិយាយទៅគឺស្មានហ្មងចាឥឡូវស្មានទៅបើសារនឹងយើងដាក់ប៉មចណិតហើយយើងដាក់សាច់ជ្រូកប៉ុនមេដៃហើយយើងដាក់បាយពីសុភីខ្ញុំបបោលក្ខណៈបបខ្ជិលគឺខ្ញុំបបជាមួយបាយនិយាយស៊ីណាចាខ្ញុំអត់បបមួយអង្គព្រោះខ្ញុំចង់ឲ្យវាឆាប់ឆ្អិនហើយមនុស្សខ្ជិលនោះអីអញ្ចឹងមិនថាហ្នឹងអញ្ចឹងគឺយើងស្មានស្មានបងប្អូនគឺយើងស្មានស្មានហើយបើស្មានសានឹងរៀងខាប់ពេកអត់បញ្ហាដាំទឹកក្តៅឲ្យពុះចាក់ចូលវាប្រហែលតែពេលណាវារាវពេកទេសុខគេបបឲ្យខាប់បងប្អូនព្រោះមិនសិនជាបងប្អូនបបខាប់បងប្អូនដាក់ទឹកចូលបន្តិចទៅចប់បញ្ហាបាត់អូខេហើយបើសិនជាបងប្អូនបបរាវពេកអានឹងវារៀងបបាក់តែអត់បាក់អីឲ្យកូនញ៉ាំទឹករាវទៅវាអត់បញ្ហាគ្រាន់តែវាអត់សូវឆ្អែតបានយូរអូខេចឹងហើយបើសិនជាខាប់ពេកកុំបារម្ភទុកក្នុងទូទុកក្នុងទូទឹកកកយើងអូខេពេលដួសបញ្ចុកកូនដួសមកលាយមួយទឹកដោះយើងអូខេអានឹងបើកូនអឹមដោះតែបើសិនជាកូនអឹមទឹកដោះគោដួសមកលាយជាមួយទឹកដាំពុះអូខេទឹកដាំពុះហ្នឹងលាយជាមួយកូនដើម្បីកុំឲ្យកូនរាកគាត់អត់ប្រើទឹកអត់ដាំពុះណាបងប្អូនតែបើសិនជាបងប្អូនប្រើទឹកសុទ្ធចាទឹកសុទ្ធបងប្អូនទឹកសុទ្ធដែលបងប្អូនឲ្យកូនលាយជាមួយដោះគោហ្នឹងទឹកសុទ្ធមួយណាក៏ប្រើទឹកសុទ្ធមួយនឹងទៅតែបើសិនយើងឲ្យកូនអឹមដោះលាយជាមួយទឹកដោះយើងក៏បានលាយជាមួយទឹកសុទ្ធក៏បានលាយជាមួយទឹកដាំពុះក៏បានឃើញទេ
ចឹងអាហ្នឹងគឺជាវិធីដែលយើងទាំងអស់គ្នាអាចធ្វើទៅបានបើសិនជាបងនឹងខាប់ពេកតែបើសិនជាបងនឹងរាវពេកឲ្យកូនញ៉ាំទាំងរាវនឹងក៏បានឬមួយក៏យើងបបោថែមទៀតទៅបងប្អូនបបោទាំងកោថែមទៀតទៅឬមួយក៏បបោតាផ្លែឈើថែមទៀតហើយយើងយកមកលាយថែមជាមួយនឹងបបោរាវរបស់យើងមកអញ្ចឹងវិធីបងឯគ្រូសុជតាគឺមានតែប៉ុណ្្នឹងទេគឺវិធីដែលប្រើផ្ទាល់ខ្លួនតែម្ដងចាវិធីដែលប្រើផ្ទាល់ខ្លួនតែម្ដងសម្រាប់ខ្លួនឯងអត់មានរៀនពីគ្រូណាអញ្ចឹងកុំបន្ទោសគ្រូណាឲ្យសោះកុំបន្ទោសដុកទ័រណាឲ្យសោះគឺខ្ញុំធ្វើមិនខ្មៃគឺខ្ញុំបង្រៀនបងប្អូនចឹងឯងចាចែកលេខបងប្អូនចឹងឯងហើយគាត់សួរមួយទៀតចាសនួរនោះគឺសួរថាកូនត្រូវឲ្យផឹកទឹកប៉ុន្មានចាបើយើងចាប់ដាក់ឲ្យកូនផឹកទឹកណាតែយើងគួរឲ្យផឹកប៉ុន្មានអញ្ចឹងបងប្អូនកូនបន្ទាប់ពីអាយុ6ខែហើយគឺយើងឲ្យវាផឹកទឹកគឺនៅពេលដែលយើងស្រេកនៅពេលដែលខែក្តៅដល់ពេលដែលយើងដកវាថាយើងស្រេកទឹកមនុស្សយើងស្រេកទឹកប៉ុន្មានគឺកូនគ្នាក៏ស្រេកទឹកប៉ុណ្្នឹងដែរអញ្ចឹងឲ្យវាញ៉ាំតែបន្តិចទេបងប្អូនចាឲ្យញ៉ាំត្រឹមតែម្ដងនោះគឺត្រឹមតែមកកន្លះស្លាបព្រាកាហ្វេបងប្អូនណាកន្លះស្លាបព្រាកាហ្វេឲ្យកូននឹងចាប់តែតិចតួចទេចាចង់និយាយថាតែមកគ្រប់ពីគ្រប់បងប្អូនយើងហៅថាមកគ្រប់ពីគ្រប់ហើយអញ្ចឹងបានន័យថាពេលដែលវាញ៉ាំបបោហើយនឹងយើងឲ្យកូននឹងផឹកទឹកបន្តិចទៅចាកន្លះស្លាបព្រាកាហ្វេពេលដែលញ៉ាំបបោនឹងហើយហើយពេលអត់ញ៉ាំបបោក៏យើងឲ្យញ៉ាំទឹកបានដែរនៅពេលដែលកូននឹងស្រេកចាខែក្តៅឬមួយក៏ពេលដែលយើងស្រេកទឹកកូនយើងក៏វាស្រេកទឹកដែរអញ្ចឹងនិយាយទៅគឺយើងមើលតាម Q នោះយើងមើលថាឃើញកូនពេលស្រេកពេលណាយើងឲ្យផឹកពេលនឹងឯងពេលដែលយើងឲ្យកូនផឹកទឹកគឺយើងអត់ឲ្យផឹកច្រើនទេបងប្អូនគឺឲ្យវាញ៉ាំតែបន្តិចទេចាកន្លះស្លាបព្រាកាហ្វេម្ដងអីហ្នឹងទៅហើយបើសិនជាកូននឹងមើលទៅចាប់អារម្មណ៍ចង់ផឹកទៀតយើងឲ្យផឹកទៀតអញ្ចឹងគេហៅថា Q យើងមើលតាមចំណាប់អារម្មណ៍របស់កូនយើងមើលតាមការស្រេករបស់កូនយើងមើលតាមការហេវរបស់កូនបើសិនជាកូននៅតែចង់ផឹកទឹកយើងនៅតែឲ្យផឹកបើសិនជាកូននៅតែចង់ហេវចង់ចាប់ទឹកទៀតយើងនៅតែឲ្យកូននឹងផឹកតទៀតចាប៉ុន្តែមិនមែនទាំង10ទៅ10កូនមិនមែនទាំងទាំងកណ្ដងទឹកសុទ្ធទេណាចាគឺតិចតួចទេចាប់តិចតួចទេបងប្អូនចាអញ្ចឹងគឺថ្ងៃនេះខ្ញុំមានប៉ុណ្្នឹងឯងអញ្ចឹងបើសិនជាបងប្អូនគាត់ថាវីដេអូនេះមានប្រយោជន៍កុំភ្លេចចែករំលែកឲ្យអ្នកដទៃបានដឹងផងចាហើយកុំភ្លេចចុចសញ្ញាកណ្ដឹងដើម្បីបានវីដេអូមើលតទៀតចាអរគុណហើយកុំភ្លេចខមមិនជាសំណួរឬមួយក៏ខមមិនហាយខមមិនហេឡូដើម្បីយើងបានតាក់ទងគ្នាតទៅទៀតចាអរគុណ